ដាក់ប្រាំទៅយើងបកខំឲ្យចាន់មួយពីក្រោមអូសែលហ្វូនវិសុសខ្ញុំអោហ្វូនរបស់ខ្ញុំណូតបាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30 នាទីទៅម៉ោង 9:00 យប់ខ្ញុំបាទវ៉ែនវឌ្ឍនាសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពនិងស្វាគមន៍អស់លោកលោកស្រីជនរួមជាតិសាជាថ្មីម្ដងទៀតលំដាប់តទៅនេះសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី21ខែវិច្ឆិកាគ្រិស្តសករាជ2011ព័ត៌មានជាតិអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានាទីកំណាបជាមួយអ្នកគ្រូផណ្ណាបទវិចារណកថាដោយលោកអង្គរិទ្ធីនិងទីបញ្ចប់វេទិកាមតិប្រជាពលរដ្ឋលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងខ្ញុំដូចតទៅបាទបាទទី1គឺព័ត៌មានដែលតាក់ទងនឹងសាលាក្តីខ្មែរក្រហមសំណុំរឿងក្តីខ្មែរក្រហមលេខ002ចាប់ផ្ដើមសាវនាការ
អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានយកសំណុំរឿងលេខ002មកជំនុំជម្រះហើយនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011តាមគម្រោងសាវនាការនេះនឹងត្រូវធ្វើរយៈពេល4ថ្ងៃគឺពីថ្ងៃទី21ដល់ថ្ងៃទី24ខែវិច្ឆិកានៅក្នុងពេលចាប់ផ្ដើមរយៈពេលពេញមួយថ្ងៃនៅថ្ងៃទី21នេះកម្មវិធីរបស់អង្គជំនុំជម្រះសាលាដំបូងនៃសាលាក្តីខ្មែរក្រហមនៅមិនទាន់ជជែករកខុសត្រូវឬដេញដោលគ្នាលើភស្តុតាងឬអង្គហេតុជាក់លាក់ណាមួយនៅឡើយទេបានន័យថាគឺជាពេលវេលាមួយដែលអង្គជំនុំជម្រះផ្ដល់ឱកាសឲ្យភាគីពាក់ព័ន្ធនៅក្នុងសំណុំរឿងក្តីនេះធ្វើសេចក្តីថ្លែងការណ៍របស់ខ្លួនជូនអង្គជំនុំជម្រះស្ដាប់មុននឹងឈានទៅដល់ការជជែកគ្នាលើអង្គសេចក្តីពេញលេញដែលមានការដាក់បង្ហាញផុសតាងការបំភ្លឺពីសាក្សីនិងការបង្ហាញរបស់អ្នកជំនាញផ្សេងៗតាមកម្មវិធីនៅថ្ងៃទី21ដែលជាថ្ងៃដំបូងនេះសហព្រះរាជអាជ្ញាឡើងធ្វើសេចក្តីថ្លែងការណ៍របស់ខ្លួនជូនអង្គជំនុំជម្រះស្ដីពីអក្រកម្មដែលបានប្រព្រឹត្តឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់ជនជាប់ចោទទាំងនោះជនជាប់ចោទទាំង3រូបត្រូវនាំមកជំនុំជម្រះនៅចំពោះមុខសាលាដំបូងគឺមានលោកនួនជាអតីតប្រធានសភាតំណាងប្រជាជនលោកខៀវសំផនអតីតប្រធានគណៈប្រធានរដ្ឋនិងលោកអៀងសារីអតីតជាអបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីក្រសួងការបរទេសក្នុងរយៈកាលកម្ពុជាប្រជាធិបតេយ្យចន្លោះពីខែមេសាឆ្នាំ1975ដល់ខែមករាឆ្នាំ1979នៅក្នុងថ្លែងការណ៍របស់សហព្រះរាជអាជ្ញាជាតិគឺអ្នកស្រីជាលៀងនៅថ្ងៃនេះបានលើកឡើងអំពីបទឧក្រិដ្ឋកម្មមួយចំនួនដែលថាកម្មាភិបាលបកគមនីសកម្ពុជានិងជាមេដឹកនាំរបបកម្ពុជាប្រជាធិបតេយ្យសុទ្ធតែមានការទទួលខុសត្រូវគ្រប់កម្រិតសហព្រះរាជអាជ្ញាជាលៀងបានលើកឡើងនៅអក្រិតកម្មប្រល័យពូជសាសន៍អក្រិតកម្មប្រឆាំងមនុស្សជាតិនិងសង្គ្រាមដែលជន់ជាប់ចោតមានចេតនាប្រព្រឹត្តដូច្នោះបកគមនីសកម្ពុជាបានដាក់ប្រជាជនទាំងអស់ឲ្យទៅជាទាសករមានមនុស្សមួយនាក់ក្នុងចំណោម4នាក់បានស្លាប់បាត់បង់ជីវិតក្រោមការដឹកនាំនៃបកគមនីសកម្ពុជាការបង្ខំឲ្យចាកចេញពីលំនៅឋានព្រាត់ប្រាសគ្រួសារត្រូវគេដកហូតសិទ្ធិសេរីភាពក្នុងការដើរហើរនិយាយស្ដីនឹងសាសនាធ្វើការដោយបង្ខំការបង្អត់អាហាររងការធ្វើទារុណកម្មនិងវាយដំរស់នៅក្នុងភាពភ័យខ្លាចគេយកទៅសម្លាប់ជាប្រចាំនឹងការដកហូតលែងឲ្យមានអត្តសញ្ញាណនៃសក្តីថ្លៃថ្នូរជាមនុស្សទាំងអស់នេះជាសុបិនអាក្រក់មួយដែលបានក្លាយជាការពិតដែលកើតមានចំពោះប្រជាជនកម្ពុជារាប់លានអ្នកបាទនេះគឺជាប្រសាសន៍របស់អ្នកស្រីជាលៀងអូក្រិតកម្មប្រល័យពូជសាសន៍សហព្រះរាជអាជ្ញាជាតិបានលើកយកករណីសម្លាប់ផ្ដាច់ពូជជនជាតិវៀតណាមនិងការសម្លាប់ជនជាតិចាមព្រមទាំងការធ្វើទុកបុកម្នេញផ្នែកសាសនាដែលជាទិសដៅដើម្បីធ្វើឲ្យមានជាជាតិពុនតែខ្មែរមួយសុទ្ធមិនមានចាមនិងវៀតណាមក្រៅពីនេះសហព្រះរាជអាជ្ញាបានលើកឡើងដែរអំពីការបោសសម្អាតនៅភូមិភាគបូព៌ានិងការជំលះឲ្យទៅនៅកន្លែងផ្សេងទៀតដែលបានអនុវត្តដោយកម្មាភិបាលឈ្មោះសុនសេនកែពកនិងតមុកនឹងមានការចូលរួមបញ្ជាផ្ទាល់ដោយជនជាប់ចោតនួនជាសហព្រះរាជអាជ្ញាជាលៀងថ្លែងថាភាគីសហព្រះរាជអាជ្ញានឹងបង្ហាញផុសតាងដែលបញ្ជាក់ថាជនជាប់ចោតមានពិរុទ្ធភាពក្នុងអក្រិតកម្មដែលកំពុងជាប់ចោតទាំងនេះសេចក្តីថ្លែងការណ៍របស់ភាគីសហព្រះរាជអាជ្ញាមិនទាន់ចប់នៅឡើយទេហើយនឹងត្រូវធ្វើបន្តនៅវេលាព្រឹកថ្ងៃទី22ខែវិច្ឆិកាបន្តទៀតបាទនេះគឺជាព័ត៌មានទី1ហើយព័ត៌មានទី2ខ្ញុំនឹងសូមអានបន្តហើយខ្ញុំសូមបញ្ជាក់ផងដែរថាព័ត៌មានទាំងនេះ
គឺជាព័ត៌មានដែលខ្ញុំបានដកស្រង់ចេញពីគេហទំព័រ Virtue Asia Series ហើយសូមរំលឹកផងដែរថាទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងពុំបានផលិតព័ត៌មានដោយខ្លួនឯងទេបានហេតុផលនាំឲ្យកើតមានអំពើពុករលួយនៅស្រុកខ្មែរអង្គភាពប្រឆាំងអំពើពុករលួយបានបង្ហាញថាអំពើពុករលួយរបស់មន្ត្រីក្នុងក្រសួងនានាបានកើតឡើងយ៉ាងគំហុកចាប់តាំងពីឆ្នាំ1993មកហើយបានបន្តរហូតដល់បច្ចុប្បន្នតំណាងក្រសួងនារីនានារួមមានក្រសួងការបរទេសក្រសួងមហាផ្ទៃក្រសួងសង្គមគិច្ចនិងអតីតយុទ្ធជនព្រមទាំងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាដើមសុទ្ធតែបានទទួលស្គាល់ថាកន្លងមកពិតជាមានអំពើពុករលួយនៅក្នុងស្ថាប័នរបស់ខ្លួនប្រកបមែនក្នុងកិច្ចប្រជុំពិភាក្សានៅអង្គភាពប្រឆាំងអំពើពុករលួយកាលពីថ្ងៃទី15ខែវិច្ឆិកានេះមន្ត្រីតំណាងក្រសួងទាំងអស់បានលើកអំពីមូលហេតុថាដោយសារតែប្រាក់ខែមន្ត្រីរាជការទាបមិនអាចទ្រទ្រង់ជីវភាពរស់នៅបានទើបធ្វើឲ្យមានការទទួលយកសំណូកឬបង្ខំឲ្យគេសោកជាដើមតើហេតុផលទាំងនេះត្រឹមត្រូវដែរឬទេលោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យលោកបានកត់សម្គាល់ទៅលើវិស័យអប់រំសិក្សាថាបញ្ហាប្រាក់បៀវត្សរ៍ទាបគឺជាចំណែកមួយប៉ុន្តែសំខាន់គឺត្រូវពិនិត្យមើលអំពើពុករលួយនៃមន្ត្រីថ្នាក់លើដូចជាករណីលោកគ្រូអ្នកគ្រូយកលុយពីសិស្សបន្តិចបន្តួចគ្រាន់តែបង្គ្រប់ក្រពះខ្លួនហើយយើងបោះពីក្រោមឡើងទៅលើមិនមានប្រសិទ្ធភាពទេយន្តការដើម្បីបំបត្តិនៅអំពើពុករលួយយើងត្រូវបោះសម្អាតពីលើចុះមកក្រោមអានឹងហើយដែលមានប្រសិទ្ធភាពបើយើងផ្ដោតទៅលើស្ថាប័នអប់រំយើងត្រូវបោសសម្អាតពីរដ្ឋមន្ត្រីក្រសួងអប់រំរដ្ឋលេខាធិការអនុរដ្ឋលេខាធិការរហូតមកបើថ្នាក់លើអត់មានអំពើពុករលួយលោកគ្រូអ្នកគ្រូក៏គាត់មិនអាចប្រព្រឹត្តអំពើពុករលួយបន្តិចបន្តួចនោះបានដែរបាទនេះគឺជាប្រសាសន៍របស់លោករងឈុនចំណែកលោកយ៉ាណាវុធនាយកប្រតិបត្តិនៃអង្គការខារ៉ាមកម្ពុជាបានសម្ដែងនឹងការយល់ស្របគ្នាថាបញ្ហារដ្ឋផ្ដល់ប្រាក់ខែទាបនេះទាបខ្វះសម្ភារៈនិងថវិកាសម្រាប់មន្ត្រីរាជការបំពេញការងារគឺជាផ្នែកមួយដែលនាំឲ្យមានអំពើពុករលួយនៅតាមក្រសួងនានាប៉ុន្តែលោកបានគូសបញ្ជាក់ថាកត្តាសំខាន់គឺការអនុវត្តច្បាប់ដោយត្រឹមត្រូវឥតលំអៀងមិនប្រកាន់ថាអ្នកនេះអ្នកនោះនយោបាយអ្នកនោះមន្ត្រីរាជការតូចតាចអត់បែងចែកឋានៈថាអ្នកធំអ្នកតូចអ្នកមានអ្នកក្រនោះទេអរគុណអឺសុភ័យទូគោលការណ៍ច្បាប់គឺស្មើភាពគ្នាចំណុចទី2គឺថាប្រសិនប្រទេសយើងអាចរៀបចំដំឡើងប្រាក់បៀវត្សឲ្យបានខ្ពស់ឲ្យសមនឹងតម្លៃទីផ្សារដែលប្រជាពលរដ្ឋយើងអាចរស់បានដែលមន្ត្រីរាជការអាចរស់បានពេលចុះទៅខេត្តមានប្រាក់បេសកកម្មខ្ញុំជឿថាអាចជួយបានច្រើនក្នុងការអនុវត្តការកាត់បន្ថយអំពើពុករលួយប៉ុន្តែលោកអោមយន្តៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយនៅក្នុងកិច្ចប្រជុំនោះពុំយល់ស្របចំពោះការលើកឡើងរបស់មន្ត្រីតំណាងក្រសួងនានាអំពីបញ្ហាប្រាក់ខែទាបហើយថាចាំឲ្យរដ្ឋដំឡើងប្រាក់ខែមន្ត្រីរាជការឲ្យបានគ្រប់គ្រាន់សិនទើបចាប់ផ្ដើមទប់ស្កាត់អំពើពុករលួយនោះទេលោកសុកសំអឿននាយកប្រតិបត្តិនៃក្រមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាលោកបានបង្ហាញនៅការយល់ស្របជាមួយលោកអោមយន្តៀងត្រង់ចំណុចនេះប៉ុន្តែលោកបានបញ្ជាក់ថាប្រសិនបាទមន្ត្រីរាជការមានប្រាក់បៀវត្សរ៍គ្រប់គ្រាន់អាចជាកត្តាមួយជួយកាត់បន្ថយអំពើពុករលួយបានមួយចំណែកអំពើពុករលួយនេះគឺមានកត្តាច្រើនហើយកត្តាដែលធំបំផុតនោះគឺការអនុវត្តច្បាប់ប្រសិនការអនុវត្តនោះនៅតែគិតថាប្រាក់ខែតិចមិនហ៊ានធ្វើមិនដឹងជាឆ្នាំណាទើបអាចអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយនោះបានទេចំពោះមន្ត្រីរាជការដែលមានប្រាក់ខែទាបនោះព្រោះគាត់អត់បានធ្វើការរកស៊ីអ្វីផ្សេងទេគាត់បំពេញការងារឲ្យរដ្ឋហេតុនេះគាត់ក៏ត្រូវការរស់ដែរសិទ្ធិរបស់
សិទ្ធិរស់រានរបស់គាត់ឲ្យបានរស់រានដោយសមរម្យហើយដូចនេះសំឡេងខ្មែរអមេរិកកាត្រូវតែរកមធ្យោបាយដើម្បីដំឡើងប្រាក់បៀវត្សឲ្យមន្ត្រីរាជការទាំងអស់អាចធ្វើការដោយរស់រានដោយសមរម្យអានឹងគឺជារឿងជាការជាភារកិច្ចរបស់ភារកិច្ចរបស់រដ្ឋការផ្ដល់ប្រាក់បៀវត្សដល់មន្ត្រីរាជការឲ្យបានគ្រប់គ្រាន់ជាកត្តាមួយជួយកាត់បន្ថយអំពើពុករលួយដែរនេះជាចំណុចមួយបាទនេះគឺជាប្រសាសន៍របស់លោកសុកសមឿននៅក្នុងកិច្ចប្រជុំកាលពីថ្ងៃទី15ខែវិច្ឆិកានេះតំណាងក្រសួងមហាផ្ទៃបានលើកឡើងថាអំពើពុករលួយបានកើតឡើងតាមដងផ្លូវតាមពន្ធនាគារក្រៅពីរដ្ឋផ្ដល់ប្រាក់ខែមន្ត្រីប៉ូលីសនគរបាលទៀតចាយវាយមិនគ្រប់គ្រាន់ហើយនោះរដ្ឋខ្វះខាតសម្ភារៈនិងថវិកាសម្រាប់ប៉ូលីសចុះអនុវត្តការងារថែមទៀតគឺប្រាក់ខែឧបត្ថម្ភរបស់រដ្ឋលំបាកបើកមិនបានភ្លាមៗទេហើយបើនៅតាមខេត្តប្រាក់បេសកកម្មពេលខ្លះអាចយឺតយ៉ាវរហូតដល់មួយឆ្នាំក៏មាននៅពន្ធនាគារខ្លះខ្វះទាំងមធ្យោបាយដឹកអ្នកទោសជួនកាលខ្ចីឡានគេជួនកាលជួលឡានដឹកអ្នកទោសក៏មានសូមបៃតូបាទខ្ញុំនឹងអានបន្តបាទទាំងនេះហើយដែលជាមូលហេតុនាំឲ្យកើតជាបញ្ហាយកប្រាក់បេសកកម្មផ្សេងៗនៅក្នុងក្របខ័ណ្ឌជំនាញចំពោះបញ្ហាអំពើពុករលួយដែលតាក់ទងទៅនឹងការយកតម្លៃសេវាកម្មផ្សេងៗមិនស្របច្បាប់នេះអង្គភាពប្រឆាំងអំពើពុករលួយបានស្នើឲ្យក្រសួងនីមួយៗរៀបចំដាក់បញ្ចូលឲ្យคลายទៅជាតារាងតម្លៃសេវាស្របច្បាប់ដើម្បីឲ្យក្រសួងហិរញ្ញវត្ថុពិនិត្យសម្រេចថាតើគួរយកតម្លៃសេវានោះត្រឹមណាឬមិនគួរត្រង់ចំណុចនេះលោកមេធាវីសុកសំអឿននាយកប្រតិបត្តិនៃក្រមអ្នកច្បាប់ការពារសិទ្ធិមនុស្សកម្ពុជាបានបកស្រាយវិធាននេះទៅតាមលក្ខណៈច្បាប់ដោយផ្ដោតទៅលើបញ្ហាដែលកើតមានឡើងនៅតាមពន្ធនាគារកន្លងមករឿងពាក់ព័ន្ធនឹងពន្ធនាគារវាជាគឺវាខុសពីក្រសួងមន្ត្រីផ្សេងៗទៀតក្រសួងមន្ត្រីផ្សេងៗទៀតគឺប្រជាពលរដ្ឋផ្ដល់សេវាផ្សេងៗឲ្យខ្លួនក៏ប៉ុន្តែរឿងពន្ធនាគារមិនមែនអ៊ីចឹងទេគឺជាសិទ្ធិហើយការលេងសួរសុខទុក្ខក៏ជារឿងសិទ្ធិសេរីភាពហើយការថែទាំអ្នកទោសនៅក្នុងពន្ធនាគារក៏ជារឿងសិទ្ធិសេរីភាពព្រោះថារដ្ឋបានយកគេទៅឃុំខ្លួនទោះជាមានទោសហើយក៏ដោយក៏មិនទាន់មានទោសក៏ដោយហេតុដូច្នេះមានតែរដ្ឋនឹងរកមធ្យោបាយផ្ដល់ទៅពន្ធនាគារផ្ដល់ប្រាក់បៀវត្សទៅមន្ត្រីនគរបាលនៅពន្ធនាគារឲ្យបានគ្រប់គ្រាន់ផ្ដល់អាគីឬមហូបអាហារដល់អ្នកទោសឲ្យបានគ្រប់គ្រាន់អានឹងគឺជាភារកិច្ចរបស់រដ្ឋបាទហើយបន្ទាប់ទៅនេះខ្ញុំក៏សូមឆ្លៀតឱកាសសម្រាប់បាន1នាទី2នាទីបាទហើយលោកស្រីនិងទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនកម្មយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង7កន្លះទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយសផែនលោកមេធីវីលួយហាសខោនិងអ្នកស្រីសាសខានព្រមទាំង KK Insurance ដែលបានគាំទ្រទូទាស់យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមទាក់ទងបើក website www.vocatv2010.blogspot.com ឬទូរស័ព្ទលេខ9786996699ឬ9787226990សូមអរគុណជាអនេកកប្បកាទូរទស្សន៍សម្លេងខ្មែរអមេរិកសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីនិងទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនកម្មយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង7កន្លះទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយសផែនលោកមេធីវីលួយហាសខោ
និងអ្នកស្រីសាសខានព្រមទាំង KK Insurance ដែលបានគាំទ្រទូទាស់យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមទាក់ទងបើក website www.volkatv2010.blogspot.com ឬទូរស័ព្ទលេខ9789969699ឬ9787226990សូមអរគុណជាអនេកកបកាបាទខ្ញុំបាទសូមស្វាគមន៍អស់លោកលោកស្រីប្រិមិត្តសាជាថ្មីម្ដងទៀតហើយខ្ញុំមានព័ត៌មានមួយទៀតហើយសម្លេងខ្មែរអាមេរិកសូមថ្លែងអំណរហើយនេះគឺជាព័ត៌មានចុងក្រោយបាទគឺព័ត៌មានទី3ដែលតាក់ទងដល់តំណាងរាជគណៈបកសំរងស៊ី3នាក់បានលាលែងពីតំណែងបាទបាទហើយខ្ញុំសូមអានព័ត៌មាននេះដូចតទៅមន្ត្រីគណៈបកសំរងស៊ីបានឲ្យដឹងថានៅព្រឹកថ្ងៃច័ន្ទនេះសមាជិកតំណាងរាជគណៈបកសំរងស៊ី3រូបនឹងលាលែងពីតួនាទីរបស់ខ្លួនជាផ្នែកនៃគម្រោងធ្វើឲ្យមានអធម្មនុញ្ញភាពដើម្បីទប់ស្កាត់មិនឲ្យរដ្ឋាភិបាលបង្កើនប្រាក់ចំណូលតាមរយៈសេចក្តីព្រៀងច្បាប់ស្តីពីថវិកាជាតិឆ្នាំ2012ដែលស្នើដោយរាជរដ្ឋាភិបាលនោះលោកដាំសិតសមាជិកគណៈកម្មាធិការនយោបាយរបស់គណៈបកនេះបានថ្លែងប្រាប់ទស្សនវិស័យសារព័ត៌មានសេរីថាលោកស្រីកែវណ្ណរៈសវណ្ណរតអ្នកតំណាងរាជខេត្តសៀមរាបលោកនុតរំដួលតំណាងរាជខេត្តកំពង់ស្ពឺនិងលោកស្រីថាឡានីតំណាងរាជខេត្តកំពង់ចាមរបស់គណៈបកនេះនឹងលាឈប់ពីតួនាទីរបស់ខ្លួននៅថ្ងៃនេះជាជំហានទី1តាមផែនការរបស់ខ្លួនលោកសំរងស៊ីមេដឹកនាំគណៈបកសំរងស៊ីកាលពីថ្ងៃពុធសប្តាហ៍កន្លងទៅបានដាក់អសានវាត1សប្តាហ៍ចំពោះគម្រោងធ្វើពហិការរបស់ខ្លួនមិនចូលប្រជុំសភាដើម្បីអនុម័តច្បាប់លើសេចក្តីព្រៀងអនុម័តលើសេចក្តីព្រៀងច្បាប់ស្តីពីថវិកាជាតិសម្រាប់ឆ្នាំ2012និងការបើកផ្លូវឲ្យរដ្ឋាភិបាលខ្ចីលុយបរទេសហើយឲ្យគណៈបកប្រជាជនឆ្លើយតបដើម្បីខ្លួនផ្លាស់ប្ដូរចំហនោះតែរហូតមកដល់ពេលនេះពុំទាន់មានការតបណាមួយនៅឡើយលោកដាំសិតបាននិយាយថាអ្នកតំណាងរាស្ត្ររបស់គណៈបកនេះនឹងធ្វើការលាឈប់តាមផែនការរបស់ខ្លួនមួយវគ្គម្ដងមួយវគ្គម្ដងបន្ទាប់ពីវគ្គទី1នេះនឹងមានវគ្គទី2និងទី3ទៀតបាទហើយបន្ទាប់តទៅនេះដោយ